ងបងដឹងទេថាហេតុអ្វីអ្នករកស៊ីមកក្រោយតែរីកចម្រើនលឿនហេតុអ្វីបានជាផែនការជីវកម្មរបស់លោកអ្នកបរាជ័យឬចាប់ផ្ដើមយូរហើយប៉ុន្តែមិនរីកចម្រើនតទៅសោះមូលហេតុនោះពី1មិនដឹងចាប់ផ្ដើមផែនការជីវកម្មដោយរបៀបណា2តើលោកអ្នកចង់មានផែនការជីវកម្មបែបហេងសយបែបគ្រួសារឬក៏បែបស្តង់ដា3អ្នកមិនដឹងពីប្រេយទាំងមូលនៃអាជីវកម្មជា1500ប្រភេទ4មិនដឹងរៀបចំផែនការជីវកម្មរបៀបណាទើបងាយស្រួលក្នុងការតាក់ទាញប្រាក់កម្ចីពីធនាគារនិងការវិនិយោគពីខាងក្រៅមិនដឹងវិធីសាស្ត្រនិងក្បួនជោគជ័យក្នុងការបង្កើតផែនការអាជីវកម្ម6មិនដឹងវិធីសាស្ត្រជោគជ័យក្នុងការចាប់ផ្ដើមអាជីវកម្មដោយប្រើប្រាស់ដើមទុនតិច7មិនដឹងពីវិធីសាស្ត្រក្នុងការបង្កើនអតិថិជននិងបង្កើនប្រាក់ចំណូលឲ្យបានច្រើន8មិនហ៊ានចាប់ផ្ដើមខ្លាចបរាជ័យគ្មានផែនការអាជីវកម្ម9គ្មានផែនការស្តង់ដារក្នុងការចាប់ផ្ដើមអាជីវកម្ម10មិនយល់ច្បាស់ពីការរៀបចំចាត់ចែងហិរញ្ញវត្ថុតាមក្បួនស្តង់ដា11ខ្លាចប្រឈមមុខជាមួយបញ្ហាមុខច្បាប់ពេលចាប់ផ្ដើមអាជីវកម្ម12មិនយល់ច្បាស់ពីរចនាសម្ព័ន្ធការងារក្នុងអាជីវកម្មរបស់ខ្លួនអស់ក្តីបារម្ភចូលរួមកម្មវិធីបង្វឹកជំនាញរៀបចំផែនការអាជីវកម្មជាក់ស្ដែងដើម្បីដោះស្រាយបញ្ហារបស់លោកអ្នកគ្រប់ការរកស៊ីទាំងអស់សុទ្ធតែមានក្បួនហើយរាល់ក្បួនទាំងអស់មាននៅ CEO Master Club បងវត្តត្រឹមតែ4ថ្ងៃរៀនចប់មានផែនការអាជីវកម្មស្តង់ដាតខ្លួនជួបជាមួយគ្រូបង្វឹកដែលមានបទពិសោធន៍ច្រើនឆ្នាំដើម្បីចូលខ្លួនផ្លាស់ប្ដូរជោគវាសនាអាជីវកម្មរបស់លោកអ្នកត្រឹមតែរយៈពេល4ថ្ងៃតែប៉ុណ្ណោះទីតាំងកម្មវិធីនៅរុះរាន់ឡើងកន្លែងមានកំណត់មិនពេញចិត្តជូនថវិកាវិញ100%